ើអ្នកដឹងទេណូណាជាអ្នកបង្កើតយន្តហោះដោយជោគជ័យដំបូងគេលោក Wilbur Wright និងលោក Orville Wright គឺជាបងប្អូនជនជាតិអាមេរិកពីរនាក់ដែលបានសម្រេចជោគជ័យក្នុងការបង្កើតយន្តហោះផ្លូវការកាលពីដើមសតវត្សទី20លោក Wilbur Wright កើតនៅថ្ងៃទី16ខែមេសាឆ្នាំ1867នៅរដ្ឋ Indiana លោកជាកូនកណ្ដាលនៅក្នុងគ្រួសារដែលមានបងប្អូនសរុប5នាក់ដៃគូលេងកំសាន្តតាំងពីកុមារភាពរបស់លោក Wilbur គឺប្អូនប្រុសរបស់លោកឈ្មោះថា Orville Wright ដែលបានកើតនៅក្នុងឆ្នាំ1871ជារឿយៗឪពុកអ្នកទាំងពីរគឺលោក Milton Wright តែងតែត្រឡប់មកផ្ទះវិញជាមួយប្រដាប់ប្រដាក្មេងលេងសម្រាប់កូនកូនលោកនៅឆ្នាំ1878លោកបាននាំយករបស់លេងមួយដែលមើលទៅដូចជាឧទ្ធម្ភាគចក្រធ្វើឡើងអំពីឈើឬសីនិងក្រដាស់ហើយស្លាបវាវិលដោយប្រើកៅស៊ូរបស់ក្មេងលេងមួយនោះត្រូវបានធ្វើឡើងដោយផ្អែកលើគំនូររចនាមួយរបស់លោក Alphonse Pennant ដែលជាអ្នកជំនាញវិស័យហោះហើរជនជាតិបារាំងចាប់តាំងពីនោះមកបងប្អូនទាំងពីរនាក់ក៏ចាប់ផ្ដើមមានចិត្តស្រឡាញ់ចូលចិត្តការហោះហើរពេលធំដឹងក្តីឡើងលោក Wilbur និងលោក Orville តែងតែធ្វើការងារពាក់ព័ន្ធនឹងគម្រោងមេកានិកជាច្រើនហើយតាមដានជាប់ជានិច្ចចំពោះការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្របងប្អូនត្រកូល Wright ទាំងពីរនាក់បានផ្ដោតការចាប់អារម្មណ៍ជាពិសេសទៅលើការងារស្រាវជ្រាវរបស់អ្នកជំនាញផ្នែកហោះហើរជនជាតិអាល្លឺម៉ង់ម្នាក់ឈ្មោះថា Otto Lilienthal នៅពេលដែលលោក Lilienthal បាត់បង់ជីវិតក្នុងការធ្វើតេស្តយន្តហោះសំខាន់មួយលោក Wilbur និងលោក Orville បានសម្រេចថាពួកគេនឹងចាប់ផ្ដើមការពិសោធន៍ដោយខ្លួនឯងជាមួយការហោះហើរអ្នកទាំងពីរបានធ្វើដំណើរទៅក្រុង Kitty Hawk ក្នុងរដ្ឋ North Carolina ដោយសារតែនៅទីនោះមានខ្យល់បក់ខ្លាំងអំណោយផលសម្រាប់ការអភិវឌ្ឍយន្តហោះរបស់ពួកគេលោក Wilbur និងលោក Orville បានព្យាយាមស្វាស្វែងរករបៀបរចនាស្លាបសម្រាប់ការហោះហើរលោក Wilbur និងលោក Orville បានបង្កើតគំរូស្លាបមួយហៅថាវិញវ៉ាភីងដែលយកលំនាំតាមការបត់បែនស្លាប់នៃសត្វបក្សីនៅថ្ងៃទី17ខែធ្នូឆ្នាំ1903ពួកគេបានទទួលជោគជ័យក្នុងការហោះហើរយន្តហោះដែលមានការបញ្ជាគ្រប់គ្រងដំណើរការដោយម៉ាស៊ីននិងមានទម្ងន់ធ្ងន់ជាងខ្យល់លោក Wilbur ហោះហើរបានរយៈពេល59វិនាទីនៅរយៈកម្ពស់260ម៉ែត្រពោលជាសមិទ្ធផលអស្ចារ្យមួយយន្តហោះរបស់អ្នកទាំងពីរត្រូវបានដាក់ឈ្មោះឲ្យថាThe Flyer 2ឆ្នាំក្រោយមកពួកគេក៏សម្រេចបាននៅយន្តហោះផ្លូវការដែលអាចប្រើសម្រាប់ការធ្វើដំណើរលើអាកាសបានតែម្ដងយ៉ាងណាក៏ដោយនៅមានមនុស្សជាច្រើនដែលពុំទាន់ទទួលស្គាល់ចំពោះភាពជោគជ័យរបស់ពួកគេនៅឡើយទេទើបនៅក្នុងឆ្នាំ1908លោក Wilbur បានសម្រេចចិត្តធ្វើដំណើរទៅកាន់ទ្វីបអឺរ៉ុបក្រោមក្តីសង្ឃឹមថាលោកនឹងទទួលបានការកោតសរសើរនៅទីនោះនិងមានឱកាសលក់យន្តហោះដែលលោកនឹងលោក Orville អភិវឌ្ឍឡើងមកដល់ប្រទេសបារាំងលោក Wilbur ទទួលបានការស្វាគមន៍ពីមហាជនលោកបានធ្វើបទបង្ហាញហោះហើរជាច្រើននិងអនុញ្ញាតឲ្យមន្ត្រីអ្នកកាសែតនិងអិសរាជនរាប់មិនអស់ជាជនហោះរបស់លោកនៅឆ្នាំ1909លោក Orville ក៏បានធ្វើដំណើរមកអឺរ៉ុបដើម្បីជុំបងប្រុសរបស់លោកបងប្អូនត្រកូល Wright ដែលមានឈ្មោះបោះសម្លេងកាន់តែខ្លាំងនៅទីនោះដោយសាររាជវង្សព្រមទាំងប្រមុខរដ្ឋនៃប្រទេសផ្សេងផ្សេងបានអញ្ជើញពួកគេឲ្យចូលជួបហើយពួកគេបានលេចមុខនៅលើទំព័រកាសែតជាប្រចាំបងប្អូនត្រកូល Wright បានចាប់ផ្ដើមលក់យន្តហោះនៅអឺរ៉ុបមុននឹងវិលត្រឡប់ទៅកាន់សហរដ្ឋអាមេរិកវិញនៅក្នុងឆ្នាំ1909អ្នកទាំងពីរបានក្លាយជាអ្នកជំនាញដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភខណៈយន្តហោះរបស់ពួកគេលក់ដាច់ជាខ្លាំងទាំងនៅអឺរ៉ុបនិងនៅសហរដ្ឋអាមេរិកផ្ទាល់លោក Wilbur បានទទួលមរណភាពក្នុងឆ្នាំ1912ដោយសារជំងឺគ្រុនពោះវៀនចំណែកឯលោក Orville បានទទួលមរណភាពនៅឆ្នាំ1948ដោយសារជំងឺគាំងបេះដូងគួរជម្រាបថាទោះបីយន្តហោះក្នុងទម្រង់ផ្សេងផ្សេងច្រើនមានវត្តមានមុនយន្តហោះរបស់បងប្អូនត្រកូល Wright ក៏ដោយមនុស្សភាគច្រើនបានចាត់ទុកអ្នកទាំងពីរគឺជាអ្នកបង្កើតយន្តហោះដែលជោគជ័យមុនគេគិតចាប់តាំងតែពីយន្តហោះដំបូងដែលបងប្អូនត្រកូល Wright បង្កើតឡើងយានជំនិះលើអាកាសនេះបានអភិវឌ្ឍខ្លួនជាខ្លាំងមកទល់នឹងបច្ចុប្បន្ននេះ។